ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូនេះឡើងគឺដើម្បីចង់បកស្រាយជូនចំពោះបងប្អូនដែលធ្លាប់បានសុំ Facebook របស់ខ្ញុំទៅបង្កើត Page និងបងប្អូនដែលធ្លាប់សុំឲ្យខ្ញុំធ្វើជា Admin ចាកុំឲ្យថាខ្ញុំបដិសេធទៅគឺមានការអាក់អន់ស្ពន់ចិត្តជាមួយនឹងគ្នាដោយអត់ដឹងរឿងចាអញ្ចឹងខ្ញុំនឹងលើកយកហេតុផលថាហេតុអ្វីបានជាខ្ញុំអត់ទទួលធ្វើ admin ចាអញ្ចឹងហេតុផលនោះគឺមាន3ចាហេតុផលទី1គឺខ្ញុំអត់ចង់ពាក់ព័ន្ធជាមួយនឹងបញ្ហាលុយកាក់ចាព្រោះកាលណាតែខ្ញុំធ្វើ admin គឺលុយគេចូលក្នុងកងរបស់ខ្ញុំហ្នឹងណាបងប្អូនចាហេតុផលទី2គឺខ្ញុំការពារជាមួយនឹង privacy របស់ខ្ញុំចាតាក់ទងជាមួយនឹងព័ត៌មានផ្ទាល់ខ្លួនចាហើយទី3ហ្នឹងគឺខ្ញុំការពារចំពោះ scam ចា scam នេះគឺខ្លាំងណាស់បងប្អូននៅបរទេសគឺច្រើនជាងស្រុកខ្មែរទៀតអញ្ចឹងបងប្អូនមកមើលវីដេអូរបស់ខ្ញុំខ្ញុំនឹងបញ្ជូនបងប្អូនទាំងអស់គ្នាចាអញ្ចឹងខ្ញុំបែងចែក Facebook ជា2ប្រភេទចាជាប្រភេទ Facebook ដែលលេងធម្មតានិងមួយទៀតជាប្រភេទ Facebook ដែលបងប្អូនបង្កើតឡើងដើម្បីរកលុយចាអញ្ចឹង Facebook ដែលបងប្អូនលេងធម្មតារាល់ថ្ងៃដែលអត់មានពាក់ព័ន្ធជាមួយនឹងការរកលុយមុននឹងបងប្អូនបង្កើតបានបងប្អូនក៏ត្រូវដាក់លេខទូរស័ព្ទមួយហើយនិងអ៊ីមែលមួយដែរទៅ Facebook របស់បងប្អូននឹងគឺមានសុវត្ថិភាពចំណែក Facebook ដែលបងប្អូនចាបង្កើតសម្រាប់ការរកលុយអញ្ចឹងនៅពេលដែលបងប្អូនបានគេហៅថាបតុងសិតអាប់ហើយបងប្អូនគឺត្រូវតែបំពេញព័ត៌មានផ្ទាល់ខ្លួនរបស់បងប្អូនសុទ្ធតែជាលេខសម្ងាត់ទាំងអស់ចាទី1សម្រាប់ខ្ញុំនៅប្រទេសអូស្ត្រាលីគឺខ្ញុំបំពេញលេខទូរស័ព្ទចាលេខទូរស័ព្ទនៅប្រទេសអូស្ត្រាលីទី2ចាគឺអាសយដ្ឋានរស់នៅចាអាសយដ្ឋានទីតាំងដែលខ្ញុំរស់នៅប្រទេសអូស្ត្រាលីចាទី3គឺកងធនាគារកងធនាគារនេះយើងអាចបំពេញច្រើនប្រភេទបានតែខ្ញុំនឹងបកស្រាយពេលក្រោយចាហើយទី4គឺ tag file number tag file number នេះគឺសំខាន់ណាស់បងប្អូនគឺលេខបងប្អូនអត់អាចឲ្យអ្នកផ្សេងឃើញបានទេចាទី5ចាគឺលេខអត្តសញ្ញាណប័ណ្ណអត្តសញ្ញាណប័ណ្ណនេះគឺអាចជាលេខ passport ឬក៏អាចជាប័ណ្ណបើកបរឬក៏អាចជាប័ណ្ណអីផ្សេងចឹងទៅចាហើយទី6គឺឈ្មោះហើយនឹងថ្ងៃខែឆ្នាំកំណើតបងប្អូនដែលមានបំណងចង់សុំ Facebook របស់ខ្ញុំនឹងយកទៅបង្កើត Page ដោយបងប្អូនយល់ថាខ្ញុំរស់នៅប្រទេសមានប្រទេសដែលអាចរកលុយបានពី Facebook អញ្ចឹងបើសិនជាបងប្អូនយកអា Page ដែលខ្ញុំលេងធម្មតាទៅក៏វាអត់មានន័យអីដែរបងប្អូនវាអត់គ្រប់លក្ខខណ្ឌដែលបងប្អូនអាចធ្វើជា Admin នៅក្រៅប្រទេសបានទេចា៎ហើយចំណែកទី2បើសិនជាបងប្អូនចង់ឲ្យខ្ញុំធ្វើជា admin របស់បងប្អូនគឺខ្ញុំមិនទទួលធ្វើទេដោយសារអីគឺដោយសារតែខ្ញុំមិនចង់ឲ្យអ្នកណាឃើញ privacy ចាគឺព័ត៌មានដែលខ្ញុំបានបំពេញនៅក្នុង Facebook របស់ខ្ញុំនឹងឲ្យអ្នកផ្សេងឃើញទេអញ្ចឹងខ្ញុំនឹងមកបញ្ជូនបងប្អូនថាហេតុអីបានជាអ្នកផ្សេងត្រូវឃើញព័ត៌មានទាំងអស់ហ្នឹងចាឥឡូវខ្ញុំលើកឧទាហរណ៍ឲ្យបងប្អូនមើលទាំងអស់គ្នាចាឥឡូវខ្ញុំចង់មើលលុយដែលខ្ញុំរកបានពី Facebook នៅក្នុងខែនេះចាប៉ុន្តែខ្ញុំអត់ចូលទៅ Facebook ដែលខ្ញុំរកលុយនោះទេបងប្អូនខ្ញុំចូលមក Facebook ដែលមានឈ្មោះថា Neri TV ចានេះ Facebook មួយនេះហើយ Facebook នេះគឺរកលុយអត់តាន់បានទេខ្ញុំប្រាប់បងប្អូនតាមត្រង់ឥឡូវមកមើលជាមួយខ្ញុំចាគឺរកលុយអត់តាន់បានទេចាគឺកំពុងតែចាក់សោទាំង3ហ្នឹងគឺទាំង Instream Ad Burner អីហ្នឹងចាក់សោចារលួយអត់តាន់បានទេចុះហេតុអ្វីក៏បងប្អូនឃើញលេខចាលេខ76ដុល្លារនេះចា76ដុល្លារនេះគឺ Facebook ផ្សេងដែលខ្ញុំរកលុយចាបងប្អូនឆ្ងល់ថាហេតុអ្វីបានជាខ្ញុំចាមើលឃើញមូលហេតុដែលខ្ញុំចូលមក Facebook មួយនេះហើយមើលឃើញលុយ Facebook ផ្សេងហ្នឹងគឺដោយសារតែ Facebook ទាំងពីរនេះ admin តែមួយចាអញ្ចឹងនៅពេលដែលយើងប្រើ admin តែមួយគឺយើងអាចមើលឃើញរបស់គ្នាទៅវិញទៅមកទាំងអស់អញ្ចឹងឧទាហរណ៍ថាបើសិនជាបងប្អូនហ្នឹងយកខ្ញុំទៅធ្វើជា admin ឧទាហរណ៍ថា page 5ចារបស់មិត្តភក្តិខ្ញុំអញ្ចឹងណាគាត់យកខ្ញុំទៅធ្វើជា admin អញ្ចឹង page គាត់ទាំង5ហ្នឹងគឺឃើញអញ្ចឹងទាំងអស់ចាឃើញលុយឃើញព័ត៌មានផ្ទាល់ខ្លួនរបស់គ្នាទៅវិញទាំងអស់អញ្ចឹងហើយវាធ្វើឲ្យខ្ញុំនឹងចាមិនអាចទទួលធ្វើ admin បានទេបងប្អូនដោយសារតែខ្ញុំរក្សាជាមួយនឹង privacy របស់ខ្ញុំហើយខ្ញុំសុំទោសផងណាបងប្អូនកុំអាក់អន់សុពន្ធចិត្តអីវីដេអូនេះគឺមានតែប៉ុណ្្នឹងឯង